សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរមកដល់ព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកនៅលើពិភពលោកទាំងមូលទាំងមូលហើយបានប្រទានបានប្រទានសេចក្តីសុខសាន្តសេចក្តីសុខសាន្តមកឲ្យពជារាសមកជារាសរបស់ព្រះអង្គរបស់ព្រះអង្គទាំង8កោដទាំង8កោដនៅលើផែនដីនេះនៅលើផែនដីនេះទូលបង្គំសូមអរគុណព្រះអង្គដែលបានប្រទានព្រះយេស៊ូវឲ្យយើងមកសុគតបង្ហូរលោហិតលោបាបទូបង្គំទាំងអស់គ្នាទូបង្គំសូមថ្វាយព្រះពរព្រះអង្គនៅអស់កាលជានិច្ចក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គដែលប្រទៀនលុយមកផែនដីនេះលុយមកផែនដីនេះឲ្យទូបង្គំបានចាយអាមែនអាមែនចាយគ្នាឈប់ទៅកម្ដៅអូយអ្នកមួយម្នាក់មួយលហើយទៅលហើយអ្នកមួយអកូនអ្នកមួយអ្ហាខោបាយខោបាយតៃតៃតៃខោបាយ